បាទសួស្តីបងប្អូនថ្នាក់ទី12ថ្ងៃនេះខ្ញុំលើកយកលំហាត់2ដែលតកតងជាមួយនឹងការកណនីអង្គតិក្រាលបាទអង្គតិក្រាលនេះគឺជាប្រភេទអង្គតិក្រាលបែបគេហៅថាប្រភេទសនិទានទី1គឺអង្គតិក្រាលដែលយើងតាំងដល់អសអាយនេះបាទស្មើនឹងអង្គតិក្រាលកំណត់ពី0បាទ0ទៅកាន់1បាទ0ទៅកាន់1នេះ0ទៅកាន់1នៃ x ការ៉េបូក x បូក1លើ x បូក2 x ហើយមួយទៀតគឺ j អង្គតិក្រាលកំណត់ពី0ទៅ1ដែរនៃ1លើ x ការ៉េដក 5x បូក6គេអញ្ចឹងយើងមកមើលចម្លើយទី2អង្គតិក្រាលហ្នឹងជាប្រភេទអង្គតិក្រាលកំណត់ណាបងដឹងហើយកំណត់យ៉ាងម៉េចគឺវាកំណត់លេខហ្នឹងពី0ទៅ1ដូចគ្នាហ្នឹងបាទអង្គតិក្រាលទី1ជាប្រភេទពហុធាណាកាលណាប្រភេទពហុធាយើងត្រូវចែកវាដើម្បីរកឲ្យវាកាន់តែស្រួលអញ្ចឹងឲ្យកាន់តែស្រួលធ្វើដាច់ដាច់ពេលចែកទៅឃើញចម្លើយមួយនេះនេះណាបាទចែកហុធាទៅឃើញចម្លើយប៉ុណ្ណឹងដែរនេះបាទសំណល់នេះសំណល់ណាបាទចឹងលេខប៉ុណ្ណឹងចែកទៅឃើញប៉ុណ្ណឹងណាចឹងប្រភេទមិញ x ការ៉េបូក x បូក1លេខនេះគឺយើងចែកទៅឃើញ x ដក1បាទបូកឲ្យសំណល់3លើបាទ x បូក2ណាអញ្ចឹងយើងប្រសេជាអង្គតិក្រាលវិញមកអង្គតិក្រាលពី0ទៅ1នេះហ្នឹងបាទនៃ x ការ៉េបូក x បូក1ដែល x បូក2ដែល x ហ្នឹងវាស្មើនឹងអង្គតិក្រាលកំណត់ពី0ទៅ1ដែរនៃបាទ x ដក1 x ដក1ណាបូក3លើ x ដក2អញ្ចឹងដែរតោះមកទៀតគេផ្ដាច់អង្គតិក្រាលនេះយើងសរសេរបានដាច់នេះមួយមកបាទអានេះមួយមកអានេះយើងសរសេរមេគុណ3មួយមុខណានេះយើងសរសមួយខាងនេះបាទឥឡូវយើងមើលការសរសេរអង្គតិក្រាលទាំងអស់គ្នាយើងត្រូវចងចាំឲ្យអង្គតិក្រាលជាងនេះបាទនេះអង្គតិក្រាល1លើ5បាទ5ហើយមុខ B ណាហើយមុខ B ហ្នឹងគឺវាស្មើនឹង1បាទ1ភាគ A ឡូរីនេប៉ែនៃ AX មុខ B ហ្នឹងឯងតម្លៃខាន AX មុខ B បាទបាទនៅឡៃនេះបាទនេះយ៉ាងមួយទៀតនេះដូចគ្នាអង្គតិក្រាល X សកុន N ទៅជា N បាទសកុនវាបូកទៅបាទលើ N បូក1របស់សេដល់បាទនេះបាទអូខេអង្គតិក្រាលលេខវិញបាទលេខវិញគឺចេញលេខថែមអញ្ញត្តិអីចុះបាទលោកសេអូខេអញ្ចឹងយើងបានទៅសេទៅជាតម្រងចឹងហើយយើងធ្វើសេបានណានេះអង្គតិក្រាល x/n ហើយព្រោះអី
បាទឯសកុនអិនហ្នឹងណាពួកអីនេះសកុនវា1ណាហើយយើងនេះវាកុន1អញ្ចឹង1បូក1 2ណានេះ2បាទឡើង2ហ្នឹងឡើងនេះបាទ2លើ2កន្លែង1នេះខ្ញុំសេចូលជាមួយនឹង x បាន 1x ចឹងដក 1x ចឹងអត់អានេះ3នឹងមុខនេះលិនតម្លៃខាតនឹងឯងដូចសារនេះកូន a ចឹង1ចឹង1លើ1វាអត់មានទេឡើយហ្នឹងបាទកំណត់ពីបាទពី0ទៅ1ណាបាទបាទកំណត់ពីតម្លៃលេខណា1បាទទៅ a ទៅ b ចឹងមកចាំយើងទៅសេបាញ់ b មុនអានគុំ b មុនដកអានគុំអាក្រោយបាទលេខណាបាទចឹងដូចគ្នាយើងចំនួន1មុនអញ្ចឹងបាន1នេះ1 1លើនេះ1ដែរហើយចំនួន1ណាអានេះ1ដែរអានេះចំនួន0បាទ0នេះនេះ0អូខេអត់ចេញបាទ0 0ណាអញ្ចឹងដល់នេះបាន1ការ៉េដល់1ដែរអញ្ចឹងកន្លះដក1អានេះបានបូកទៅបានលិន3ចេញម្លាយតែខាត់បាន3ណាស់លិន3នេះបាទនេះបានលិន2តោះអញ្ចឹងនេះកន្លះដក1ចេញនៅសល់កន្លះដែរបាទចឹងចម្លើយយើងប៉ុណ្ណឹងយើងមើលមកបាទយើងឃើញដល់នេះដក1បាទដក1លើ2បូកលិនបាទបូក3លិន3ដក3លិន2បាទចម្លើយវាឃើញប៉ុណ្ណឹងយើងចាប់3ជាកតាក៏បានមិនចាប់ក៏បានដែរអូខេចឹងឃើញប៉ុណ្ណឹងក៏បានសរសេរតទៀតក៏បានដែរអូខេចឹងទី1យើងមានតែប៉ុណ្ណឹងទេបាទ